Twitter ផ្ដល់ចំណាត់ថ្នាក់តារាចម្រៀងកូរ៉េទាំងដប់លេខថ្កោលខ្លាំងជាងគេក្នុងឆ្នាំ 2020 បានយេពីក្រុមតារាចម្រៀងដែលមានភាពពេញនិយមនិងល្បីល្បាញក្នុងពេលបច្ចុប្បន្នត្រូវបានមហាជនអ្នកគាំទ្រតែងតែតាមដានសកម្មភាពរបស់ពួកគេតាមរយៈប្រព័ន្ធផ្សព្វផ្សាយផ្សេងៗគ្នាជាច្រើនហើយបណ្ដាញសង្គមជាច្រើនក៏បានរាប់បញ្ចូលជាផ្នែកមួយនៃការចែករំលែកភាពល្បីល្បាញរបស់ Idol ទាំងនោះផងដែរយ៉ាងណាមិញថ្មីៗនេះបណ្ដាញសង្គម Twitter នឹងខេបផបរ៉ាដាបានផ្ដល់ចំណាត់ថ្នាក់ដល់ក្រុមតារាចម្រៀងកូរ៉េ ដល់ថ្ងៃទី30ខែមិថុនាឆ្នាំ 2020 Stray Kids ចំណាត់ថ្នាក់ទី 9 Twice ចំណាត់ថ្នាក់ទី 8 NCT Dream ចំណាត់ថ្នាក់ទី 7 Seventeen ចំណាត់ថ្នាក់ទី 6 Monster X ចំណាត់ថ្នាក់ទី 5 NCT 127 ចំណាត់ថ្នាក់ទី 4 Blackpink ចំណាត់ថ្នាក់ទី 3 GOT7 ចំណាត់ថ្នាក់ទី 2 EXO ចំណាត់ថ្នាក់ទី 1 BTS នេះគឺជាចំណាត់ថ្នាក់ទាំង 10 ដែលបានផ្ដល់បន្ទុកពី Twitter